បាទសួស្តីបងប្អូននេះស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទសិនបងប្អូនមិនទាន់បានជួយ Subscribe ទេសូមចូលមកកាន់ youtube.com បន្តមកទៀតសូមស្វែងរកពាក្យថាសមាគម YouTube កម្ពុជាបងប្អូនវាយ YouTube កម្ពុជាក៏បានឬក៏វាយអក្សរខ្មែរក៏បានដែរវាយថាសមាអឺសមាគម YouTube កម្ពុជាសមាគមអាយ៉ាសមាគម YouTube នេះអញ្ចឹងបងប្អូននេះសួរថាធ្វើម៉េចបានចុច Subscribe បានបើសិនជាមើលមើលបានណាប៉ុន្តែបើចង់ Subscribe សូមចុច Subscribe បឺអូវ៉ាវបានបានតែមូលហេតុអីមិនបានដោយសារបងប្អូននេះមាន Channel រួចហើយឬក៏មាន Email រួចហើយអេខ្ញុំមិនដែលបង្កើតប៉ុណ្ណឹងមិនដឹងថាខ្ញុំមាន Channel រួចប៉ុន្តែមុនហ្នឹងបងប្អូនបានមើលមេរៀនហើយពាក់ព័ន្ធនឹងការបង្កើត Gmail account នេះបាទប៉ុន្តែចុច Subscribe បានឆ្ងល់ឥឡូវយើងចូលមើលមើលចូលមើលបានបាទចូលមើលបានចុច like បានបាទចុច like បានចុច share share តាណាបានទៀតបាទ share ក៏បានអីក៏បានហើយ download download ត្រូវតែនេះ download អានេះបានប៉ុន្តែពាក់ព័ន្ធនឹងនេះត្រូវតែបងលុយគេប៉ុន្តែយើងមើលធម្មតា144យើងអាច down បានដោយមិនបាច់ចាំបាច់បងលុយ OK ប៉ុន្តែពាក់ព័ន្ធនឹង subscribe មិនវាបានអញ្ចឹងខ្ញុំមាន channel ទេអត់មានទេហើយធ្វើម៉េចបង្កើតបានហើយនេះសូមចុចសញ្ញានេះឃើញអត់ឥឡូវយើងចូលទៅកាន់ studio ខ្លួនឯងនេះអានេះជាហៅថា YouTube Studio ចុចបឿអត់មានអីទាំងអស់អញ្ចឹងដល់ពេលដែលចុចមកវាឲ្យយើងបង្កើត create channel ប៉ុន្តែបើសិនបងប្អូនអត់តមានទេបងប្អូនឃើញខាងលើឯងវាថាថា create a channel អញ្ចឹងវាថាឲ្យយើងបង្កើត channel សិនបងប្អូនយកជំរើសណាក៏បានដែរកន្លែងហ្នឹងយកអាហ្នឹងក៏បានយកអាក្រោមក៏បានឥឡូវខ្ញុំយកអាលើមិញខ្ញុំថាបងប្អូនឃើញអាក្រោមឥឡូវខ្ញុំចុចអាលើម្ដងចេញដូចគ្នាត្រូវអត់តោះឈ្មោះអញ្ចឹងខ្ញុំដាក់អក្សរខ្មែរបានអត់រលុយកើតអត់បាទអក្សរខ្មែរក៏រលុយកើតដែរអញ្ចឹងដាក់អង់គ្លេសហើយបានចង់អង់គ្លេសលាយខ្មែរ OK លាយជប៉ុនបានអត់ជប៉ុនមានអីដាក់ទៅ OK អញ្ចឹងកន្លែងហ្នឹងគឺមិនតម្រូវថាត្រូវតែឈ្មោះយើងទេឈ្មោះនរណាក៏បានដែរហើយសួរថាដក clear មិនដក clear បានអត់បច្ចុប្បន្ន YouTube បាន update ហើយដែលដក clear ក៏បានមិនចាំបាច់ដក clear ក៏បានដែរកន្លែងនេះដែលពីមុនអត់បានទេលុះត្រាតែកូន channel ឬក៏ brand channel ទៅបាក់បានប៉ុន្តែបច្ចុប្បន្នគឺ YouTube update ហើយទាំងមេទាំងកូនប្រើបានទាំងហៅថា master channel និង brand channel និង brand account ហ្នឹងគឺសរសេរភ្ជាប់ clear ក៏បានដក clear ក៏បានអត់បញ្ហាសរសេរខ្មែរក៏បាននិយាយទៅគ្រប់ភាសាទាំងអស់សរសេរភាសាអីក៏បានដែរឲ្យគេស្គាល់ Alright ស្គាល់មិនដល់មកថាបងប្អូនសរសេរថៃមានអ្នកចេះថៃអត់បាទអញ្ចឹងមានបើអត់ចេះថៃមានគេមិនអូឈ្មោះបងប្អូននេះឃើញចេះសរសេរខ្មែរបងប្អូនយើងចេះខ្មែរអត់បើចេះខ្មែររកឃើញតែបើអត់ចេះក៏រកឃើញដែរចេះភាសាអង់គ្លេសអន្តរជាភាសាអន្តរជាតិអញ្ចឹងវាងាយស្រួលបាទអញ្ចឹងគ្រប់ channel ទាំងអស់គួរតែសរសេរជាភាសាអង់គ្លេសដើម្បីឲ្យគ្រប់ជាតិសាសន៍ទាំងអស់គេ search បានសរសេរបានទាំងអស់មូលហេតុវាជាភាសាអន្តរជាតិ OK ឥឡូវខ្ញុំឈ្មោះថា Mikey Dani អញ្ចឹងខ្ញុំអត់ចង់សរសេរ Mikey Dani ទេខ្ញុំចង់សរសេរថា Dani បាទសេ love Dani តែម្ដងមកងចេះច្រឡំអញ្ចឹងសរសេរខ្មែរក៏បានដែរអឺស្រឡាញ់ Dani ចឹងមកស្រឡាញ់ admin Dani OK ដក clear ខ្ញុំសូមដក clear ក៏បានខ្ញុំចង់អត់ដកក៏បានដែរហើយ admin សេខុសហើយនេះឃើញអត់បាទអានេះសូម្បីតែ handle ក៏វាស្គាល់អក្សរខ្មែរបច្ចុប្បន្ន OK ឥឡូវខ្ញុំចង់សេខ្មែរក៏បានអត់សេខ្មែរក៏បានសេចិត្តបងប្អូននេះឥឡូវខ្ញុំចង់ដកខ្មែរចោល admin Danny អានេះវា automatic ជាមួយ handle តែម្ដង OK បាទឥឡូវខ្ញុំចង់សេអក្សរធំក៏បានខ្ញុំចង់សេតូចក៏បានដែរ OK បាទនេះវារត់តាមហ៎តោះឥឡូវយើងចុចច profile profile ហ្នឹងបងប្អូនចង់ដាក់ឥឡូវក៏បានមិនទាន់ដាក់ក៏បានដែរឥឡូវខ្ញុំសូមដាក់នៅ profile អឺរូបភាពស្រាប់ស្រាប់សិនចុះបាទដាក់ banana មួយមកមកហូបអឺដាក់រូបកាហ្វេ OK នំខេក OK ចង់ដាក់ពណ៌នេះយ៉ាពណ៌នេះស្អាតជាងណោះ OK suggestion color ទៀតបាទរយម៉ែឥឡូវ OK អញ្ចឹងបងប្អូនចង់ដាក់រូបនឹងសិនក៏បានដែរចង់ចាំកែរូបភាពយើងតាមក្រោយក៏បានដែរអត់បញ្ហាទេហើយចង់ដាក់ឥឡូវបើមិនបាទ select ទៅដើររូបនេះ my computer ហើយយើងចុច browse add តែម្ដងចង់ដាក់រូបអីក៏បានដែររូបបងប្អូននេះឬរូបស្អីក៏បានដែរ OK ឥឡូវខ្ញុំដាក់រូបព្រះយេស៊ូវមួយ។ ទេខ្ញុំមិនមែនកាន់សាសនាណាផងកុំខ្វល់រឿងការបង្កើតរលុយលើ YouTube បាទចង់ដាក់សាសអីដាក់ទៅស្រេចបងប្អូនអរគ្នាទេបាទ OK ឥឡូវខ្ញុំដាក់រូបនឹងតែម្ដងដែលនេះជាការបរៀនរបស់ខ្ញុំឯងបងប្អូនដាក់ថាដាក់រូបផលវាក៏បានដាក់រូបយើងក៏បានចង់ដាក់រូប AI ដែលបង្កើតឡើងដោយ AI ក៏បាន OK ឥឡូវយើងចុចចើបង្កើត OK បាទយើងចុច create channel បាទនេះជាការបង្កើត channel មានអីពិបាកទេបងប្អូនគ្រាន់តែប៉ុណ្ណឹងគឺបានហើយហើយរកលុយបាននៅចាំតិចចាំប្រាប់ឥឡូវឲ្យវាបង្កើតសិន OK ឥឡូវយើងបាន channel ហើយធ្វើម៉េច upload បានបាទចុច create កន្លែងនេះក៏បាន create ខាងលើក៏បានបងប្អូនអាច upload រូបវីដេអូបានប៉ុន្តែការ upload នេះក្រោម15នាទីព្រោះវាត្រូវការឲ្យយើង set up នៅលេខទូរស័ព្ទមួយទៀតបានផុសលើស15នាទីបានតែបច្ចុប្បន្នបើសិនជាអត់មានលេខទូរស័ព្ទដាក់ចូលទេផុសក្រោម15នាទីបានសួររកលុយបានអត់រកលុយអត់ទាន់បានដែរព្រោះយើងអត់ទាន់គ្រប់លក្ខខណ្ឌរបស់គេទេតោះឥឡូវយើងទៅមើលលក្ខខណ្ឌរបស់គេអញ្ចឹងឥឡូវនេះបងប្អូននេះមាន channel មួយហើយឥឡូវយើង refresh មួយដើម្បីបានឃើញរូបឃើញអីចឹងណានេះរូបឃើញអត់បងប្អូនចង់ដូរវាក៏ដូរទៅបាទចុចកន្លែងហ្នឹងចុចដូរទៅបាទនេះវាឲ្យយើង continue យើងឲ្យយើង custom change វាឲ្យលើនេះអា banner នេះចាំក្រោយក្រោយទៀតបាទឥឡូវយើងចង់ប្ដូរកន្លែងនេះក៏បានដែរអត់បញ្ហាទេឃើញទេយក change មកចង់លុបអាហ្នឹងចោលចុច remove បើចង់ប្ដូរដៃនេះតើសួរថា channel នេះជា channel YouTube មួយហើយប៉ុន្តែរកលុយកើតអត់ឬថាតតែរៀបតាមស្តង់ដា YouTube បានរកលុយកើត OK ឥឡូវយើងចូលទៅមើលស្តង់ដាវាស្អីបន្តិចសិនបាទនេះឃើញទេកន្លែងនេះ dashboard អូយអញញ៉ៃណាចូលមកមើល dashboard ផងមាន content ផង analytics ផង community ផង subtitle អូ copyright ទៀតអូអញញ៉ៃមែនតើកុំខ្វល់ឡើយហ្នឹងទុកសិនទៅជើងចូលមកមើលកន្លែង earn នេះគេហៅថា earn ណាកន្លែងរកលុយ earn on YouTube មានថាភាពជាដៃគូរបស់ YouTube គឺយើងមើលកន្លែងនេះបាទចេះសេះច្រើនម៉េះអរគុណខ្វល់នេះដើម្បី join ជាមួយ YouTube បានទី1 1000 subscribe អទី2 4000ម៉ោងឬក៏10លាន view short 10លាន view short ហើយរកមិនបានច្រើនមែនទែនបងប្អូនឃើញវីដេអូខ្លះគេផុសតែមួយយប់បាន10លានអត់យើងអាចធ្វើបានដែរតែយូរបន្តិច OK វាអត់ពិបាកទេសម្រាប់បងប្អូនគ្នា10លាន view នេះបើសិនជាយើងធ្វើវីដេអូត្រូវតែធ្វើវីដេអូខុសបាទមួយឆ្នាំមិនទាន់បាន1លានផង alright ប៉ុន្តែមិនធ្វើអីទេកុំកុំកុំខ្វល់ឡើយហ្នឹងយើងចូលចិត្តធ្វើអីយើងថតហ្នឹងទៅវាគង់តែដល់ពេលវេលាមួយបើមិនសិនមានផ្ទុះ2 3វីដេអូគឺគ្រប់តែម្ដងបាច់ញ៉ាំឆ្ងាយជាងការបងប្អូនខ្លះក៏ធ្វើដល់មួយខែប៉ុណ្ណឹងតែបងប្អូនខ្លះក៏ធ្វើ2ឆ្នាំតមក approve ផងវាមានលក្ខណៈអញ្ចឹងដែរដោយសារការខិតខំប្រឹងប្រែងរបស់មនុស្សម្នាក់ផ្សេងផ្សេងគ្នានេះបងប្អូនឃើញអត់អញ្ចឹង channel នេះមិនទាន់អាចរកលុយបានទេព្រោះវាត្រូវការឲ្យយើងបើកណាទី1រក subscribe 1000ទី2 4000ម៉ោងហើយឬក៏10លានអានេះឬក៏ណាពីរហ្នឹងមួយណាគ្រប់មុនក៏បានដែរអត់បញ្ហាទេ OK បងប្អូនខ្លះក៏ច្រឡំចុចអានេះចុចអាហ្នឹងក៏ចុចទៅបាទអត់បញ្ហាទេបើខូចទេណាហើយអាពាក់ព័ន្ធ two step នេះក៏ត្រូវ on ដែរណាដូចខ្ញុំបញ្ជាក់ពីវីដេអូមុនអញ្ចឹងយើងត្រូវដាក់លេខទូរស័ព្ទដើម្បីអឺបើក two step កន្លែងត្រូវការបើក OK បាទអញ្ចឹងលក្ខខណ្ឌទាំងអស់ហ្នឹងត្រូវតែបំពេញហើយធ្វើម៉េចបំពេញពួកនេះបានអាហ្នឹងផុសវីដេអូទៅបងប្អូននេះបាទផុសវីដេអូទាំង long ទាំង short ផុសចូលគ្នាណាអាពីរនេះមួយណាគ្រប់មុនគឺអាហ្នឹងជោគជ័យវាពេលបើកបើកទាំងអស់រលុយណាបងប្អូនគ្នាត្រូវតែដឹងពេលវាគ្រប់4000ម៉ោងពេល apply ទៅអា short វីដេអូក៏វារលុយបានដែរហើយបើសិនបងប្អូននេះអាចរលុយរក short បាន 10M ក្នុងរយៈពេល90ថ្ងៃអា4000ហ្នឹងឡើងខ្វល់ហើយបាទពេលបើកអានេះអានោះក៏បើកដែរបើកទៅទាំងអស់ហើយ on នេះគឺបើកនៅលើដោយប្រើប្រាស់ជាមួយនឹងលេខទូរស័ព្ទ OK បាទហើយធ្វើមកទៀតបើសិនខ្ញុំបើកអាហ្នឹងហើយយើងទៅមើលទៀតចូល setting នេះ select កម្ពុជាក៏បានដាក់កូរ៉េក៏បានជប៉ុនក៏បានបងប្អូនឆ្លាញ់ប្រទេសអីដាក់ប្រទេសហ្នឹងមកអឺដាក់អារ៉ាប់បានអត់អ៊ីស្រាអែលអ៊ីតាលីឥឡូវខ្ញុំដាក់ជប៉ុនបងប្អូនខ្លះក៏ចុចជប៉ុន OK ជប៉ុនចុចដាក់ខ្មែរបានអត់ដាក់ខ្មែរក៏ដាក់ទៅកម្ពុជាក៏បានហើយខ្ញុំចង់ដាក់ជប៉ុនវិញហើយជប៉ុនក៏ជប៉ុនទៅកូរ៉េក៏កូរ៉េទៅ OK បាទកន្លែងហ្នឹងដាក់ country ដែលបងប្អូនគ្នាពេញចិត្តឬក៏ដាក់ USA ក៏បានហើយសួរថាហើយរលុយរលុយកើតដែរបើយើងនៅខ្មែរហើយអាហ្នឹងគ្រាន់តែប្រទេសឲ្យវាស្គាល់តាហើយខ្មែរឥឡូវរលុយបាយតាចាំបាច់ដាក់ធ្វើប្រទេសគេទៅអីយីឥឡូវហ្នឹងដាក់ដល់តែមបងប្អូននេះបាទដាក់តែមតែមតែមណាតែម ព្រោះបើសិនជាយើងធ្វើដាក់ប្រទេសកម្ពុជាបើសិនយើងធ្វើព័ត៌មាន OK តែបើសិនជាបងប្អូនធ្វើបែបបរទេសបរទេសសូមដាក់ប្រទេសបរទេសបរទេសទៅនេះជាការណែនាំរបស់ខ្ញុំបើតែបងប្អូនគឺថាហេចង់ឲ្យគេស្គាល់ប្រទេសកម្ពុជាច្រើនតិចដាក់កម្ពុជាអូ OK ដាក់បានអត់បញ្ហា why not? Advanced setting កន្លែងនេះសូមដាក់ថា no, not set for kid ណាអ្វីចេះក៏បានដែរកន្លែងហ្នឹងសូមដាក់អាហ្នឹងតាមខ្ញុំមកបាទព្រោះយើងធ្វើមិនមែនសម្រាប់ក្មេងមើលទេបាទកន្លែងនេះមានអញ្ចឹងណាសូមដាក់ no មកមិនខ្វល់ផ្សេងទៀតបងប្អូនចង់ដឹងលម្អិតក៏បានដែរ comment មកចង់ដឹងអាហ្នឹងស្អីគេអាហ្នឹងស្អីគេខ្ញុំបញ្ជាក់មួយមួយប៉ុន្តែឥឡូវមិនបាច់ខ្វល់ទេសូមដាក់ no សិនមក no មានថាក្មេងក៏មើលបានមនុស្សធំក៏មើលបានឲ្យ YouTube ហ្នឹងវា suggestion ទៅទាំងអស់កន្លែងហ្នឹង alright បាទច្បាស់អត់បាទបើសិនដាក់ kid វារុញទៅតែ kid ទេបាទ kid មានប្រហែលអ្នកមិនថាវីដេអូមកអស់គ្នានឹង kid មើលទេបាទតតែចម្រៀងក្មេងវីដេអូបែបក្មេងអាហ្នឹងមកវារុញទៅហើយក្មេងចុចចិត្តមើលបើអត់ទេសូមដាក់ no មកកន្លែងនេះមួយទៀតណាសំខាន់ជាងគេកន្លែងនេះទៀតណានេះដែលខ្ញុំបញ្ជាក់ថាបងប្អូននេះអត់ហ្វនផុសបានលើស15នាទីនៅសារកន្លែងហ្នឹងកន្លែងហ្នឹងត្រូវតែ verify លេខទូរស័ព្ទមកតង់ទៀត verify លេខទូរស័ព្ទ two step នៅលើ Gmail ហើយ verify លេខទូរស័ព្ទនៅក្នុង YouTube មួយទៀតឡើយហ្នឹងបាទហើយ YouTube គឺ update មកគឺមួយលេខដាក់បានពីរដងគេថា2 channel ក្នុងមួយឆ្នាំឆ្នាំក្រោយបាន2ទៀតតោះនេះបាទឯងត្រូវបើកបាទសូមដាក់លេខទូរស័ព្ទមកដើម្បីផុសលើស15នាទីបានហើយយើងអាច custom thumbnail បានហើយ live stream ក៏បានដែរហើយមួយទៀតកន្លែងនេះសំខាន់ជាងគេបងប្អូនខ្លះក៏ធ្វើទៅ fail ហ្មងណាតែកុំខ្វល់ហើយហ្នឹងក៏មិនសូវអីដែរបាទផុសវីដេអូជាប្រចាំទៅវាបើក access automatic ហ្មងតែបើអត់ទេត្រូវតែ verify ID card ឬក៏ជាមួយនឹងមុខបងប្អូនមានតែផ្ទាល់បាទឡើយហ្នឹង OK ឥឡូវខ្ញុំគ្រាន់តែធ្វើប៉ុណ្្នឹងសិនបាទបងប្អូនទាំងអស់គ្នាធ្វើតាមខ្ញុំប៉ុណ្្នឹងមកបានហើយអាចធ្វើបានហើយហើយសួរថាធ្វើម៉េចចង់រកលុយបានហ្មងបាទពេលបាន4000ម៉ោងឬក៏គ្រប់អី comment នៅក្នុងវីដេអូហ្នឹងមកខ្ញុំធ្វើវីដេអូបង្ហាញបន្តទៀតឬក៏មេរៀនក្រោយខ្ញុំបង្ហាញបងប្អូននេះពាក់ព័ន្ធនឹងចំណុចទាំងអស់ហ្នឹងបាទឥឡូវប៉ុណ្ណឹងគឺបានហើយសម្រាប់អ្នកថ្មីហ្មងខ្ញុំនិយាយថាអ្នកដែលថ្មីមាន email មាន YouTube ប៉ុណ្ណឹងធ្វើវីដេអូផុសបដាលេងលេងសិនមកបាទមិនបាច់បខំទេ YouTube មិនមែនជាការងារត្រូវតែផ្ដោតវាខ្លាំងមែនតើទេបាទគ្រាន់ជាការងារបន្តបន្សំនៃពេលតនេបងប្អូននោះទេហើយធ្វើប៉ុណ្ណឹងមក upload វីដេអូថែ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 មក OK ហើយបាទខ្ញុំគិតថា6ខែក៏បងប្អូនអស់គ្នាខ្លះមិនទាន់បាន1000ហើយបងប្អូនខ្លះក៏មិនទាន់បាន4000ម៉ោងដែរប៉ុន្តែបងប្អូនខ្លះក៏ធ្វើតែ2ខែណាចៃដនផ្ទុះបឿបឿបឿមកបាទគ្រប់គោលការណ៍កុំភ្លេច chat មកខ្ញុំធ្វើវីដេអូស្នើសុំពេលនោះខ្ញុំយកអាយក channel នោះមកស្នើឲ្យថតវីដេអូឲ្យបងប្អូនយើងមើលតែម្ដងព្រោះការធ្វើវីដេអូពាក់ព័ន្ធនឹងការស្នើសុំលុះត្រាតែមាន channel ដែលគ្រប់គោលការណ៍យកមកថតបើខ្ញុំគ្រាន់បង្កើតខ្ញុំទុកចោលខ្ញុំអត់មានផុសអីផងអត់កាត់តអត់អីវីដេអូអត់ផុសខ្ញុំមានវីដេអូណាបន្តឲ្យបងប្អូននេះទៀតអត់មានទេអញ្ចឹងសម្រាប់បងប្អូននេះដែលធ្វើវីដេអូគ្រប់គោលការណ៍ចង់បានវីដេអូថ្មីបន្តទៀតសូមប្រាប់ខ្ញុំមកខ្ញុំយកអា channel ហ្នឹងមកធ្វើឲ្យបងប្អូននេះឃើញតែម្ដងអានោះมันមានជាក់ស្ដែងបាទបើថនតែធ្វើយកមកកាត់តយកមកអីយើងកាត់ថតធ្វើទៅវាខុសខុសអ្វីដែលបងប្អូននេះកំពុងតែជួបបាទដូចបញ្ជាក់ថាយកអ្វីដែលជាក់ស្ដែងមកធ្វើបានវាខ្លាំងបាទបានវាដាក់ទៅបឿកហ្មងបាទចំចំមកស្រួលបាទអញ្ចឹងអរគុណសម្រាប់បងប្អូនដែលចង់ធ្វើ YouTube គ្រាន់តែប៉ុណ្ណឹងមកបងប្អូននេះផុសវីដេអូមកហើយកុំខ្លាចណាការងារហ្នឹងវាជាការពេលការងារតនេតនេទេបាទហើយបូកជាមួយនឹងសំណាងរបស់យើងបងប្អូនខ្លះគាត់ធ្វើតែកន្លះខែបងប្អូនគាត់ខ្លះធ្វើមួយខែអ្នកខ្លះ3ខែហើយជាជាទូទៅរបស់ YouTube មក6ខែបាទគ្រប់ម៉ោងគ្រប់គោលការណ៍បើកមួយឆាយតែម្ដង6ខែបើសិនអ្នកទាំងអស់គ្នាធ្វើបានល្អអរគុណជួបគ្នាវីដេអូក្រោយបន្តទៀតកុំភ្លេចជួយ share និង subscribe bye bye ហើយចាំបញ្ជាក់បញ្ជាក់ទៀតណាប៉ុណ្ណឹងឲ្យបងប្អូនផុសលេងលេងសិនមកបាទកុំកុំរងចាំបងប្អូនខ្លះគាត់ឃើញថាអូ YouTube ពិបាកធ្វើណាធ្វើមិនរត់បានលុយទេនឹងលុយណាគេបានលុយគ្រាន់តែតិចច្រើនគឺការខំប្រឹងប្រែងរៀងរៀងខ្លួនតែប៉ុណ្្នឹងទេបាទអេមួយឆ្នាំពីរឆ្នាំអ្នកខ្លះខ្ញុំឃើញ5ឆ្នាំតើបាន apply ផងបាទខ្ញុំបើកលុយរាល់ខែក៏បញ្ជាក់ណាទេច្រើនខ្ញុំបើករាល់ខែ100ជាង200ជាងខ្ញុំក៏បាន50ក៏លុយដែរតែ50បើកបានអត់អត់បានទេ100បើកបានណាបញ្ជាក់បញ្ជាក់ទៀតហើយហើយធ្វើម៉េចហើយយើងបាន500ធ្វើម៉េចអីច្រឡំបាន50រៀលហើយចុះខែក្រោយបាន50រៀលទៅវា100អញ្ចឹង2ខែបើកម្ដងក៏វាលុយដែរហើយលុយហ្នឹងឆ្ងាញ់ណាស់បាទឆ្ងាញ់ជាងប្រាក់ខែយើងទៀត អរគុណជួបគ្នាវីដេអូក្រោយបន្តទៀត។